សួស្តីអ្នកទាំងគ្នាថ្ងៃនេះសូមជូននៅវីដេអូមួយដែលនិយាយអំពីរបៀបក្នុងការទសិអសរជាងដើម្បីអាចទសិអសរបានស្អាតល្អយើងទីមួយគឺការកាន់ប៊ិចកាន់ប៊ិចគឺត្រូវកាន់បែបនេះមានអ្នកខ្លះគាត់នឹងទម្លាប់កាន់ប៊ិចបែបនេះឬក៏ចេះប៉ុន្តែព្យាយាមបដូរវាមកកាន់បែបនេះវិញទោះបីជាពេលខ្លះយើងទៅបដូរវាយើងទសិយឺតប៉ុន្តែព្យាយាមបដូរវាទៅយូរយូរយើងទម្លាប់ហើយខ្ញុំក៏ធ្លាប់ដែរថ្នាក់ទី11ទើបខ្ញុំអាចបដូរទម្លាប់នឹងបានដោយកាន់ប៊ិចមកបែបនេះវិញហើយបើសិនជាយើងបើនេះតែមានក្មេងៗឲ្យយើងប្រហាត់អីចឹងព្យាយាមមកគាត់បដូរមកកាន់ប៊ិចបែបនេះខ្ញុំប្រហាត់រាល់ថ្ងៃគឺចឹងដែរព្យាយាមមកគុណសិស្សគឺកាន់ប៊ិចមកនេះបែបនេះវិញទៅវាសេះអសទៅវាស្រួលវាអត់សូវទឹះដែរមួយទៀតពេលដែលយើងសេះសុំពេលដែលយើងត្រេតអសទៅខាងណាអសនឹងគឺត្រូវតែត្រេតទៅខាងនឹងចឹងទៅធ្វើឲ្យវាមើលទៅមានសុភមង្គលគុំឲ្យពេលដែលសរសេរទៅអាខាងនេះត្រេតមកខាងនេះអាខាងនេះត្រេតមកខាងនេះមួយទៀតចឹងមើលទៅវាអត់សូវជាល្អមើលទេហើយរៀនសរសេរអសពីមួយតួទៅមួយតួនឹងដល់ផ្ចិតផ្ចង់សរសេរវាឲ្យបានស្អាតល្អដល់ផ្ចិតផ្ចង់ហើយបើសិនជាយើងឧទាហរណ៍ទៅយើងមើលឃើញអសណាស្អាតបែបណាចឹងត្រូវចាំអសនឹងទុកហើយថ្ងៃក្រោយរៀនសរសេរបែបហ្នឹងនិយាយនេះមិនបានន័យថាអសខ្ញុំគឺស្អាតណាស់ណាអីទេប៉ុន្តែគ្រាន់តែថាយើងអាចទទួលយកបានមួយទៀតពេលដែលយើងឧទាហរណ៍ថាជាគ្រូបរៀនអីចឹងគុណសិស្សនឹងមិនអាចប្រាប់អសយើងអីបានទេឬក៏គាត់យកអសយើងទៅត្រូលលេងអីចឹងទៅចឹងនេះគឺជារបៀបដែលខ្ញុំសរសេរហ្នឹងសំលឹកយកនៅប្រមាណអសនេះមួយទៀតសរសេរបែបហ្នឹងក៏វាមិនជាយឺតណាស់ណាដែរពេលដែលយើងប្រិតព្រៀងត្បិតតែយឺតជាងគេបន្តិចប៉ុន្តែវាមិនយឺតដល់ថ្នាក់យើងសរសេរមិនតាន់ម៉ោងនោះទេមិត្ត4គូពួកដែលមិនគួរសាបគប់ទី1មិត្តដែលគិតតែពីបានអំពីគេទី2គឺមិត្តល្អតែសម្ដី
ទី3គឺមិននិយាយចាក់បដោយទី4គឺមិត្តដឹកនាំក្នុងផ្លូវវិនិច្ឆ័យជាងមិនសិនយើងការសរសេររបស់យើងបែបហ្នឹងទោះបីជាវារៀងយឺតបន្តិចហើយពេលខ្លះខ្ញុំសរសេរនេះគឺអាចមានខុសខ្លះប៉ុន្តែធម្មតាពេលយើងសរសេរគឺយើងប្រឹកប្រែងដែរហើយពេលក្រោយទៀតយើងនឹង improve បើណាយើងនឹងវិវត្តល្អជាងមុនសូមអរគុណច្រើនជួបគ្នានៅវីដេអូក្រោយសូមអរគុណ